សូមជម្រាបសួរបណ្ដាប្រិយមិត្តរបស់មិញញូ Channel ជាទីនិករលឹកនៅវីដេអូនេះមិញញូ Channel នឹងសង្ខេបនៅរឿងភាគរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ3បាទដែលមានចំណងជើងថាកែនកែវក្មេងកំហួយបាទរឿងនេះផងដែរចូលរួមសម្ដែងដោយលោកពេជ្រថាគ្រិតជាមួយនឹងកញ្ញាតេតៈឆាយានិតបាទហើយក៏មានតារាសម្ដែងជាច្រើនទៀតរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ3ថៃផងដែរបាទដូច្នេះដើម្បីកុំឲ្យខាតពេលយូរសូមបងប្អូនមកសម្ដាប់ទាំងអស់គ្នានៅសាច់រឿងសង្ខេបកែនកែវលោកកែវសម្ដែងដោយតេតៈឆាយានិតគឺជាក្មេងស្រីដែលមានរូបសម្រស់ស្រស់ស្អាតមួយរូបនៅក្នុងភូមិបាទហើយគាត់ក៏ជាកូនស្រីរបស់មេក្រុមអភិរក្សព្រៃឈើប្រចាំភូមិសួនព្រៃដំរីស្រែបាទហើយក្តីសុបិនរបស់លោកកែវគឺគាត់ចង់ឲ្យប្រជាជននៅក្នុងភូមិហ្នឹងមកធ្វើកសិកម្មដោយមាននិយាយទៅដោយមានមិត្តភាពនឹងការស្រឡាញ់គ្នាផងដែរបាទលោកកែវធំដឹងក្តីនៅឯស្រុកស្រែហើយគាត់មានសមត្ថភាពចេះវាយតិចតួចអាចការពារខ្លួនប្រាណរបស់គាត់ពីជនអាក្រក់ផងដែរបាទដោយសតិបញ្ញាក៏ដូចជាភាពវៃឆ្លាតភាពនិយាយទៅការឆ្នះឆ្នើមរបស់លោកកែវបាទទៅធ្វើឲ្យគ្រប់គ្នានឹងត្រូវខ្លាចលោកកែវបាទហើយលោកកែវក៏បានព្យាយាមផ្លាស់ប្ដូរការគិតរបស់ប្រជាជននៅក្នុងភូមិបាទប៉ុន្តែអ្នករាល់គ្នានៅក្នុងភូមិនឹងគ្មានអ្នកណាមកចាប់អារម្មណ៍ជាមួយនឹងការគិតរបស់លោកកែវទេហើយថែមទាំងមានលោកមេឃុំយាមជាមួយនឹងកូនប្រុសរបស់គាត់ឈ្មោះយតបាទដែលជាសត្រូវជាមួយនឹងលោកកែវបាទពីព្រោះពួកកូនទាំងពីរហ្នឹងគឺគាត់បានធ្វើខ្នងនិយាយទៅយកខ្នងរៀសធ្វើជាទីផ្សាររបស់គាត់ដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់ឪកូនទាំងពីរហ្នឹងរហូតដល់ពេលមួយលោកសរ៉ាន់សម្ដែងដោយលោកពេជ្រថាគ្រីតហ្នឹងគឺជាប្រធានក្រុមអភិរក្សព្រៃឈើប្រចាំភូមិព្រមជាមួយនឹងមិត្តភ័ក្ដិរបស់គាត់ដែលមានឈ្មោះថាធ្នូបាទគឺគាត់បានផ្លាស់ប្ដូរមកប្រចាំការនៅភូមិស្រុករបស់លោកកែវបាទថ្ងៃដំបូងដែលគាត់មកប្រចាំការនៅឯភូមិស្រុកហ្នឹងស្រាប់តែលោកសរ៉ាន់ជាមួយនឹងលោកធ្នូក៏មានរឿងរ៉ាវជាមួយនឹងលោកកែវផងដែរដោយលោកសារ៉ាន់ឃើញនៅភាពការឆ្នះឆ្នើមរបស់លោកកែវទើបលោកសារ៉ាន់ក៏បានដាក់រហស្សនាមឲ្យលោកកែវថាជាក្មេងកំហួយរពិលរពោចធ្វើឲ្យលោកកែវនឹងជាមួយនឹងលោកសារ៉ាន់គឺតែងតែឆ្លោះគ្នាគឺអត់ដែលត្រូវគ្នាទេអ្នកទាំងពីរតែដោយភាពប្រកបប្រជានិងច្បាស់លាស់ជាមួយនឹងការងាររបស់សារ៉ាន់សារ៉ាន់នឹងព្យាយាមពិសោធន៍ធ្វើឲ្យលោកកែវបានឃើញដោយការធ្វើការងារយ៉ាងជាទៅយ៉ាងគ្មានពេលសម្រាប់បានទោះជាហត់នៅយ៉ាងណាក៏ដោយគឺលោកសារ៉ាន់តែងតែជួយបញ្ហារបស់ប្រជាជនដែលបានជួបប្រទះក៏ដូចជាការបំបត្តិនៅការប្រើប្រាស់ថ្នាំញៀនក៏ដូចជាការកម្ចាត់នៅពួកជនឧក្រិដ្ឋដែលដុតអំពើបាទហើយការផ្លាស់ប្ដូរនៅការគិតផ្សេងៗរបស់ប្រជាជនក៏ដូចជាអ្នករស់នៅក្នុងតំបន់នឹងផងដែរបាទនិយាយទៅគឺលោកសារ៉ាន់គឺគាត់ចោះជួយដោយទាំងកម្លាំងកាយនិងកម្លាំងចិត្តដោយហេតុដូច្នេះហើយទើបធ្វើឲ្យលោកកែវចាប់ផ្ដើមឃើញនៅអំពើល្អក៏ដូចជាទង្វើល្អរបស់លោកសារ៉ាន់ធ្វើឲ្យលោកកែវនឹងមានការគិតល្អជាមួយនឹងលោកសារ៉ាន់ក៏ដូចមានចិត្តស្រឡាញ់ទៅលើលោកសារ៉ាន់លោកសារ៉ាន់ពីមួយថ្ងៃទៅមួយថ្ងៃផងដែរហេតុដូច្នេះហើយទើបធ្វើឲ្យណេតទីដែលជាគូបដិបកតែឆ្លោះគ្នាជាមួយនឹងលោកកែវនៅសម័យរៀនបាទហើយក៏ជាកូនស្រីរបស់លោកផណាត់ជាមួយនឹងលោកស្រីព្រីយ៉ាផនផងដែរដែលជាម្ចាស់និយាយទៅរោងចក្រផលិតអាហារសត្វដែលលោកកែវធ្វើការនៅជាមួយឪពុកម្ដាយរបស់ណេតីហ្នឹងគឺណេតីអត់មានការពេញចិត្តទេនៅពេលដែលឃើញលោកកែវហ្នឹងមានភាពស្និទ្ធស្នាលជាមួយនឹងលោកសារ៉ាន់ហើយណេតីតែងតែមួម៉ៅក្តៅក្រហាយជាពិសេសឲ្យតែអ្នកណាគេតាក់ទងជាមួយនឹងលោកសារ៉ាន់ផងដែរជាពិសេសទៅទៀតនោះណាត់ទីគឺតែងតែមានគំនុំជាមួយនឹងលោកកៅកាន់តែខ្លាំងនៅពេលដែលគាត់ដឹងថាលោកកៅជាមួយនឹងលោកសារ៉ាន់ចាប់ផ្ដើមមានចិត្តឲ្យគ្នាទៅវិញទៅមកផងដែរហើយរហូតមានពេលមួយនោះណាត់ទីក៏បានទៅពិភាក្សាជាមួយនឹងមីងរបស់គាត់ដែលមានឈ្មោះថាពីនមនីដើម្បីឲ្យជួយនឹងរោគវិធីសាស្ត្រធ្វើយ៉ាងណាដើម្បីបំបែកលោកសារ៉ាន់ឲ្យចេញពីលោកកែវឲ្យផ្ទាល់តែបានបាទហើយព្រមទាំង
និយាយទៅគាត់តែងតែរករឿងជាមួយនឹងលោកកែវរហូតដល់ធ្វើឲ្យលោកសាន់ដែលជាមិត្តភក្តិជិតស្និទ្ធដែលលួចស្រឡាញ់ទៅលើលោកកែវនឹងមានការមិនពេញចិត្តហើយតែងតែជួយនិយាយទៅជួយទៅដល់លោកកែវដើម្បីមិនឲ្យនេតីនឹងធ្វើបាបលើលោកកែវទៀតទេរហូតដល់លោកសាន់ជាមួយនឹងនេតីតែងតែមានការឆ្លោះគ្នាជារីរាយផងដែរដោយសារតែលោកសាន់នឹងបានជួយទៅលើលោកកែវចំណែកឲ្យលោកធនូវិញគឺគាត់បានលងស្រឡាញ់លោកកែវដូចគ្នាផងដែរហើយលោកធនូនឹងក៏បានទៅប្រាប់ឪពុកម្ដាយរបស់គាត់នឹងថាគាត់នឹងស្រឡាញ់លោកកែវហើយឪពុកម្ដាយរបស់លោកធនូនឹងក៏ឃើញដូចកូនរបស់គាត់ដែរគឺគាត់ជួយគ្រប់គ្រងពេញទីនៅការស្រឡាញ់មួយនេះបាទចំណែកឲ្យលោកសារ៉ាន់វិញនៅពេលដែលដឹងថាលោកធនូមានចិត្តស្រឡាញ់ទៅលើលោកកែវធ្វើឲ្យគាត់នឹងមានការបារម្ភយ៉ាងខ្លាំងម្នាក់ជាមិត្តភក្តិចិត្តស្និទ្ធហើយម្នាក់ទៀតជាមនុស្សដែលគាត់ស្រឡាញ់ដែលគាត់គិតថានឹងមានអ្វីកើតឡើងនៅពេលដែលមិត្តភក្តិរបស់គាត់នឹងលងស្រឡាញ់មនុស្សស្រីជាមួយនឹងរូបគាត់ផងដែរដូច្នេះនៅចុងបញ្ចប់នៃសាច់រឿងតើលោកសារ៉ាន់អាចដោះស្រាយនៅបញ្ហាទាំងអស់នេះបានឬក៏យ៉ាងណារឿងស្នេហាក៏ដូចជារឿងការផ្លាស់ប្ដូរផ្នត់គំនិតរបស់ប្រជាពលរដ្ឋនៅក្នុងភូមិឲ្យមកធ្វើតាមការគិតរបស់លោកកែវដូច្នេះសូមបងប្អូនកុំភ្លេចរង់ចាំទស្សនានៅរឿងភាកកែនកែវក្មេងកំហូចរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ3ថៃរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង 19:00 នាទីយប់ផងដែរថាតើនៅភាគបញ្ចប់នៃសាច់រឿងលោកសារ៉ាន់អាចដោះស្រាយនៅស្នេហាត្រីកោណមួយនេះបានយ៉ាងដូចម្តេចហើយតើការដោះស្រាយនឹងបានផលវិជ្ជមានឬក៏យ៉ាងណាហើយតើគាត់អាចរួមគ្នាជាមួយនឹងលោកកែវដើម្បីអភិវឌ្ឍភូមិស្រុកក៏ដូចជាផ្លាស់ប្ដូរផ្នត់គំនិតការគិតរបស់ប្រជាពលរដ្ឋឲ្យមកធ្វើកសិកម្មតាមបែបការគិតរបស់លោកកែវបានឬយ៉ាងណានោះសូមកុំភ្លេចរង់ចាំតាមដានទាំងអស់គ្នានៅវីដេអូនេះ Menu Channel សូមសង្ខេបត្រឹមតែប៉ុណ្ណឹងសូមបងប្អូនកុំភ្លេចរង់ចាំទស្សនានៅលើកញ្ចក់ទូរទស្សន៍ផ្សាយផ្ទាល់ទាំងអស់គ្នាផងដែរបាទបាទជាចុងក្រោយសូមអរគុណដល់បងប្អូនដែលបានទស្សនានៅវីដេអូមួយនេះសូមបងប្អូនកុំភ្លេចចុចនៅប៊ូតុង Subscribe នៅលើ Channel YouTube Menu Channel ឬចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពី Menu Channel ផងដែរមិញឆានែលសន្យាថានឹងពំនាំនៅអ្វីដែលថ្មីជាពិសេសពំនាំនៅត្រាម៉ាតាមស្ថានីយ៍ទូរទស្សន៍នានាដើម្បីលើកយកមកបង្ហាញជូនបងប្អូនឲ្យបានជ្រាបជាព័ត៌មានថាតើតាមស្ថានីយ៍ទូរទស្សន៍នីមួយៗត្រៀមនឹងថតត្រៀមនឹងដាក់បញ្ចាំងនៅរឿងភាគអ្វីខ្លះមិញឆានែលសូមអរគុណដល់បងប្អូនដែលចំណាយពេលវេលាដ៏មានតម្លៃមកទស្សនានៅវីដេអូមួយនេះសូមបងប្អូនកុំភ្លេចជួយចុច Like និង Share នៅវីដេអូមួយនេះដើម្បីឲ្យបណ្ដា Fan និយមស្នេហាភាគថៃរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ3បានជាព័ត៌មានផងដែរជាចុងក្រោយជូនពរបងប្អូនសំណាងល្អសុខភាពល្អគ្រប់ក្រុមគ្រួសារជួបគ្នានៅវីដេអូក្រោយៗទៀតរបស់ Menu Channel ផងដែរបាទបាយបាយ